អូខេជំរាបសួរទៅដល់អបប្រូអេនស៊ីទាំងអស់គ្នាអូខេថ្ងៃនេះគឺខ្ញុំមកធ្វើការយីថាមើលអឺថ្ងៃអូខេណាគេស្រាប់បងខ្ញុំនិយាយថាខុសឆ្គងអញ្ចឹងហ្នឹងអូខេហ្នឹងហើយគឺយីថានេះគឺជា event នៅប្រទេសគេទេអូខេស៊ីនេះហើយក៏ខ្ញុំមកចេះអានអសរគេដែរហ្នឹងហើយគឺពិបាកមើលមែនតើហ្នឹងហើយអ៊ីវ៉ាន់មួយហ្នឹងគឺនៅប្រទេសគេហើយបើមានសម្លេងរំខានដូចជាមាន់អញ្ចឹងអាចស្រែកផងហ្នឹងហើយព្រោះថាហើយតែឲ្យធ្វើម៉េចបើថាវិចិត្រភ្លឺហ្នឹងហើយគឺវិចិត្រភ្លឺវិភ្លឺហើយមាន់វាត្រូវរងាវផងហ្នឹងហើយសម្លេងហ្នឹងក៏វាអត់ស្អាតល្អដែរអូខេចឹងយើងមើលមកថាវាមានពីគេខ្លះហ្នឹងហើយអ៊ីវ៉ាន់ហ្នឹងគឺនៅប្រទេសគេគឺខប់ស្រីមែនតើគឺថាវាចេញមកច្រើនហ្នឹងហើយហើយស្រាប់មកប្រទេសយើងវាអត់ទាន់ចេញមកទេអូយហ្នឹងគឺបុនថ្ងៃបុនអីដល់អែលខ្ញុំអត់ដឹងថាចេញគេខ្លះមកទីហ្នឹងហើយផាច់ទីចេញនៅប្រទេសយើងក៏មានដែរគឺទីច្រើនជាមើលសិនថាវាចេញមកខ្លះហើយអូខប់ស្រីចេញគេណាខ្ញុំមកចេះយកផងមកចេះអែនខ្ញុំមកចេះអែនដឹងសោះអីទេមិនគឺបោះថៃបាទជីមិនគឺបោះថៃទេតែដូចជាដូចបោះថៃច្រើនតែខ្ញុំគិតដាក់អែនអីចូលគឺចូលអែននេះថៃទេអូខេចុះស្រាប់ហើយវីដេអូមួយនេះគឺខ្ញុំចូលលុយមិនគេទេហើយខ្ញុំមិនអាចទិញបានទេខ្ញុំបានចូលលេងគាត់បាននេះគាត់មានស្អីគ្រប់គ្រាន់ដើម្បីទិញខ្ញុំមិនដឹងសម្រាប់សម្លេងខាងក្រៅដូចជារៃសម្លេងមាន់សម្លេងមរងាវសម្លេងរៃយំសម្លេងអុយសេនទៀតព្រោះថាខ្ញុំអីធ្វើម៉េចព្រោះថាអីនេះចឹងឥឡូវយើងមើលអ៊ីវ៉ាន់ទៀតទាំងអស់គ្នាវិញខ្ញុំខ្វល់ពេលសម្លេងទាំងអស់ហ្នឹងអូខេថានេះអាកន្លែងនេះផាច់លយខ្លាំងអូនស៊ីនេះគឺអ៊ីវ៉ាន់មួយនេះគឺផាច់ខុសស្រីមែនតើស្រាប់នេះគឺអងប្រូណាខតនៃនេះវិញអាកោតេអីលេខ ID ថៃលេខ ID ផ្សេងលេខ ID ជនជាគេហ្នឹងហើយគឺមានណៃមែនប្រាដាហ្នឹងហើយគឺគេមានគេហ្វ្រីបាច់គេហ្វ្រីអីគេហ្វ្រីថប់អាប់គេថាគេហ្វ្រីច្រើនណាស់ហ្នឹងគេហ្វ្រីនិយាយថានៅប្រទេសយើងក៏គេហ្វ្រីដែរនិយាយថាហ្វ្រីមិនចាញ់ប្រទេសគេដែរនៃថៃថានេះគេហ្វ្រីច្រើនណាស់អូខេគឺខប់ស្រីមែនតែនអូ my god មានលុបអែលផៃយីគីថាឲ្យលុបលុបអីគីពីសិនមើលខ្សែចុចមើលសិនអូគេឲ្យលុបមែនតែខ្ញុំសុំលុបអែលឲ្យខោគេឲ្យខ្ញុំលុបមែនណាផៃគីលុបអែលឲ្យខោលុបអត់ស្អាតផងអូខេចង់លុបស្បែកជើងមួយទៀតអូខេគេឲ្យលុបតែពីរទេហ្នឹងហើយនេះចុចជូតជូតមើលមើលបានអីអូខេអូខេកែយោអញតោះតាប្រើពេជ្រប្រែដែរមែនអខោនថ្មីខ្ញុំចូលមកអត់ទាន់មានពេជ្រអីមួយទេព្រោះទៅប្រទេសគេខ្ញុំអត់ទាន់បានបុកពេជ្រហងខ្ញុំអត់ដឹងថាគេបុកមិនទៀតដូចជាឃើញអាសល់លូតខកខំមួយទេហើយនេះគេ top app មែនមែនមិនគៀបអញ្ចឹងມັນយល់ទេណាគឺអត់ទាន់យល់ទេគឺនៅអេផេកឲ្យខ្ញុំ top appមានតែនៅគេឲ្យយើងខោអាប់គឺ8ឡាមគេដាក់8អេ300ចឹងហើយនោះ500អានោះ1ខ្ញុំអត់ដឹងថាមានន័យថាម៉េចទេអូខេនេះគឺគេឲ្យធំ500ហើយបានពេជ្រធំ50បាប់
ថាជាតែយើងបានប្រឆាំងជាងណាមិនតន់យល់ទេអប្រសិទ្ធណាគឺថាមិនច្រើនទេតែគឺមានតែប៉ុណ្្នឹងអ៊ីវិនថ្មីគេតែយើងចូលមើលឆាតថ្មីអប្រសិទ្ធតែឡងគាត់ថាមិនមានជុំហាត់បានច្បាស់លាស់ទេវាស្លោអូខេសិក្សាទៅអប្រសិទ្ធអូខប់ស្រីមែនតើអូកន្លែងអ៊ីវិនថ្មីមួយនេះមកគេលយឯងអប្រសិទ្ធមកយើងទៅចេញដល់នោះឡានគេចេញពីគេដែរអូផ្លាច់កុកនេះប្រដា Wow Oh my god ប៉ុន្តែបើកំភ្លើងវិញគឺដូចគ្នាគឺកំភ្លើងអហបទៅដូចគ្នាតែម្ដងអញ្ចឹងគឺជាអមេច្រើនទេគឺមានតែប៉ុណ្្នឹងទេព្រោះជាមើលយើងចូលទៅមើលផ្សេងទៀតវាមានគេខ្លះអូផាជីវាមានកន្លែងតាមអាលីគ្នាដែរខេនេះអូនោះមានអានេះដូចគ្នាទៀតអានឹងនៅប្រទេសយើងគឺចេញដែរតែហ្នឹងហើយប្រទេសគេក៏ចេញដែរហ្នឹងហើយហើយខាងរបស់គេចេញមួយច្រើនទៀតអានេះវិញចេញមកចេញមកចេញមកគឺច្រើនមកនៅប្រទេសយើងមានតែប្រហែលចេញមកម្ដងមួយម្ដងមួយណាប៉ុន្តែគេឲ្យ skin កំភ្លើងគេឲ្យច្រើនអូខេចាំងតោះមិនថាមិនចាញ់ប្រទេសគេប្រហែលណាអូខេគិតតែចេញម្ដងជីម្ដងជីវាអត់ចេញម្ដងអស់ប្រទេសគេចឹងណាហើយបើសំឡេងរំខានខាងក្រៅតែងាយញ៉ៃច្រើនជាស្រ័យមែនតើគឺខ្ញុំអត់ចង់ឲ្យសំឡេងរំខានទេតែឲ្យធ្វើមួយនេះគឺគឺខប់ស្រីនេះយើងត្រូវផាហ្នឹងតែយើងអត់មានទេណាយើងអត់យើងទៅចូលមកថ្មីនៅបើមានថ្មីយើងអាចតែស្គីងកំភ្លើងបានទៀតខប់ស្រីតែម្ដងហ្នឹងហើយតែជាស្រ័យមែនតើខ្ញុំអត់មានអីទៅតែបានទេហើយសំឡេងមន់ខាងក្រៅក៏ច្រើនដែរតែមន់ឈ្មោះរបស់ណាហើយហើយនេះវាគឺលយលយមែនតើតែខ្ញុំអត់មានដាក់អីដាក់ទេខ្ញុំខ្លាចចង់ដាក់បែរអែវពិបាកចិត្តណាសំឡេងមន់ខាងក្រៅច្រើនមែនទេជាមើលចឹងបែរនេះដែរកុំអោយសំឡេងតាមតបាច់ហើយសំឡេងនេះក៏អត់ច្បាស់ដែរព្រោះថាវាផឹកគេគឺសំឡេងច្បាស់តែនេះជាងបាយបាយអផ្លែស៊ីហើយចាំជួបគ្នានៅវីដេអូក្រោយអូខេបាយបាយ